បាទសួស្តីបងប្អូនបាទអញ្ចឹងថ្ងៃនេះខ្ញុំមានคลิปវីដេអូថ្មីមួយទៀតហើយបាទតាក់ទងនឹងបញ្ហាម៉ូតូរបស់ Today បាទToday នេះវាអត់មានភ្លើងចាស់គាត់ជិះមកគាត់ធ្វើចេះប៉ុន្តែបើកសោអត់មានភ្លើងទេសញ្ញោក៏អត់មាន display ក៏អត់មានហើយ day ក៏អត់កើតបាទអញ្ចឹងនេះគឺបញ្ហារបស់វាបាទនេះសោបាទហើយនេះតាប់ឡូបាទបាទអញ្ចឹងកាច់សោហើយពេលដែលយើងកាច់សោហើយយើងបើកសញ្ញោយើងចែកកុងតាក់សញ្ញោមកអត់មានទេគឺអត់មានសញ្ញោទេតែយើងបើកសញ្ញោអត់មានទេហើយយើងចុច play បាទក៏អត់លឺដែរ play អត់លឺសញ្ញោអត់មានហើយកុងតាក់សោបើកមកដេក៏កើតតែយើងបើកសោហើយយើងចាប់ប្រាំងដេអត់កើតទេអញ្ចឹងយើងមើលទៅលើបញ្ហារបស់វាអញ្ចឹងម៉ូតូនេះខ្ញុំបានឆែករកឃើញបញ្ហារបស់វាហើយគឺបញ្ហាទៅលើរលាចែកចាយភ្លើងបាទរលាចែកចាយភ្លើងអញ្ចឹងមួយខាត់ពេលយើងចូលទស្សនាតគ្នាបាទអញ្ចឹងខ្ញុំបានឆែកមើលបបវិសិបវាបាទនេះបបវិសិបខ្ញុំបានឆែកមើលគឺអត់មានបញ្ហាទេវាអត់មានការដាច់ទេបាទគឺវានៅស្អាតបាទហើយមួយនេះដូចគ្នាដែរតែមួយនេះត្រូវបានជាងមុនក៏តមកហើយក៏ដកវិសិបចោលក៏តខ្សែរ៉េចឹងតែមិនអីទេខ្ញុំនឹងរៀបចំឲ្យតាមស្តង់ដារតាមប្រព័ន្ធរបស់វាវិញហ្នឹងហើយយើងវាស់ភ្លើងអាគុយយើងចាប់មកភ្លើងអាគុយក៏មានដែរមិនអត់ទេព្រោះការឆែករបស់យើងមានពេលខ្លះគឺយើងឆែកឲ្យត្រូវតាមຂະຫນាត់ទៅតាមក្បួនអញ្ចឹងយើងឆែកភ្លើងអាគុយមកគឺបាទនេះគឺបាទភ្លើងអាគុយមានបាទហើយយើងវាស់ភ្លើងអាគុយក៏វាគ្រប់12វ៉ុលដែរចាំមើលខ្ញុំយក1ម៉ែត្រវាស់ដើម្បីឲ្យយើងប្រកាសបញ្ជាបាទឲ្យដឹងថាវាប្រមាណវ៉ុលដែលពិតប្រាកដដើម្បីយើងឈានទៅដល់ការរកកំហុសរបស់វាហើយនឹងបញ្ហានឹងមូលហេតុរបស់វាអញ្ចឹងសម្រាប់នេះយើងមាន1ម៉ែត្រមួយមកបាទ1ម៉ែត្របាទយើងប្រើ1ម៉ែត្រនេះមកហើយយើងកាច់យកវ៉ុលនេះមកអូខេហើយយើងបើកភ្លើងបាទអញ្ចឹងយើងចាក់មកបូកគេនេះសម្រាប់ភ្លើងអាគុយវាគឺបាន12វ៉ុល/75ហើយបាទអញ្ចឹងអត់អីទេអត់បញ្ហាអីទេអញ្ចឹងយើងតាមដានបន្តទៀតខ្ញុំឆែកមើលរលាដេបាទខ្ញុំឆែកមើលរលានេះរលាជើង4ដែលចែកចាយភ្លើងហើយនឹងរលាដេក៏ខ្ញុំបានឆែកមើលដែរនេះគឺវាអត់មានការដាច់រលត់អីទេអត់មានការដាច់ខ្សែទេតែគ្រាន់តែវាឡើងស្ទឹមប៉ុន្តែមិនអីទេអានេះយើងនឹងសម្អាតវាឲ្យស្អាតបាទសម្អាតវាឲ្យស្អាតបាទអញ្ចឹងយើងឆែកមើលរលាជើង4បាទបងប្អូនសូមជួយចុចឲ្យមេដៃបាទហើយនឹងជួយជាវមួយផងបាទសូមជួយជាវជួយឲ្យមេដៃផងដើម្បីទទួលបានវីដេអូថ្មីនៅពេលដែលខ្ញុំផុសទៅវានឹង alert ចូលទូរស័ព្ទដែរបងប្អូនដើម្បីជាការចែករំលែកចំណេះដឹងដល់បងប្អូនទាំងអស់គ្នាបាទជាពិសេសបងប្អូនចំនួនក្រោយទឹកតែដៃថ្មីណាបងប្អូនណាអាចតាមដានទស្សនានេះទៅតាមដានទស្សនាវីដេអូនេះទៅបាទនៅពេលដែលមានបញ្ហាជួបម៉ូតូជាក់ស្ដែងយើងងាយរកកំហុសវាលឿនបាទអញ្ចឹងនេះបញ្ហារបស់ម៉ូតូនេះគឺវាដាច់ខ្សែបាទដាច់ខ្សែមអ터ស័យបាទនេះខ្សែភ្លើងគឺខ្សែភ្លើងចេញទៅចែកចាយបងប្អូនណាបាទនឹងគឺដាច់កន្លែងហ្នឹងអញ្ចឹងខ្ញុំមករកឃើញហើយខ្ញុំក៏កាត់វាទុកដែរប៉ុន្តែខ្ញុំឆ្លៀតពេលធ្វើជា clip វីដេអូដើម្បីចែកជូនបងប្អូនមិត្តទាំងអស់គ្នាទស្សនាបាទដើម្បីជាចំណេះដឹងសម្រាប់បកអាជីវកម្មផ្នែកខាងជាងម៉ូតូចូលម៉ូតូនេះទាំងអស់គ្នាបាទអញ្ចឹងនេះគឺដាច់ខ្សែមួយនឹងបាទអញ្ចឹងនេះគឺយើងcầnតែតវាចូលញ៉ាំមកបាទវាឡើងភ្លើងវិញប៉ុន្តែអានេះcầnតែខ្ញុំសាកល្បងមើលប៉ុន្តែនៅពេលដែលយើងតគឺយើងត្រូវតវាឲ្យស្អាតបងប្អូនណាបាទនៅពេលដែលយើងតឲ្យស្អាតកុំឲ្យតដូចខ្ញុំអញ្ចឹងខ្ញុំcầnតែធ្វើតេស្តសាកល្បងបងប្អូនមើលទេនេះគឺខ្ញុំលូកចូលអញ្ចឹងហើយយើងទៅមើលភ្លើងវានឹងរត់ភ្លើងហើយយើងកាច់សញ្ញោចោលហើយហ្នឹងសញ្ញោយើងបានកាច់ចោលហើយឥឡូវនេះវាលោតភ្លើងមកហើយនេះសញ្ញោហ្នឹងគឺវាលោតសញ្ញោមកហើយភ្លើងបាទកាច់មកខាងនេះម្ដងអូខេហើយ display បាទក៏លឺដែរហើយយើងធ្វើការដេអូខេយើងដេបានហើយបាទអូខេអញ្ចឹងសម្រាប់វីដេអូនេះគឺជូនប៉ុណ្្នឹងបងប្អូនណាជូនប៉ុណ្្នឹងអញ្ចឹងមូលហេតុ
ដែលវាមានបញ្ហាទៅលើការបើកសោហើយបាត់ភ្លើងដេមិនកើតបាទ display អត់កើតសញ្ញាអត់ចេញគឺបញ្ហារបស់វាគឺមកពីនេះគឺមកពីបញ្ហាខ្សែមួយនេះអញ្ចឹងបងប្អូនអាចមើលវីដេអូនេះហើយបងប្អូនមើលតាមនឹងទៅបាទនេះខ្ញុំនិយាយលក្ខខណ្ឌមួយនេះបើមានលក្ខខណ្ឌផ្សេងទៀតបងប្អូនអាចឆែកមើលកន្លែងផ្សេងបន្តទៀតទៅតែខ្ញុំនិយាយរឿងលក្ខខណ្ឌមួយបើកសអត់ភ្លើងអត់ display ដេអត់ឆេះលក្ខខណ្ឌមួយនេះគឺខ្ញុំរកឃើញចំណុចមួយនេះអញ្ចឹងខ្ញុំក៏ធ្វើវីដេអូជូនបងប្អូនបាទអញ្ចឹងក្នុងឱកាសនេះដែរបងប្អូនសូមជួយចុចឲ្យមានដៃមួយមកហើយនឹងជួយជាវដើម្បីបានទទួលវីដេអូថ្មីៗនៅពេលខ្ញុំធ្វើវីដេអូនឹងបន្តទៀតហើយខ្ញុំសន្យាថាខ្ញុំនឹងចែករំលែកចំណេះដឹងដែលខ្ញុំមានបាទរហូតដល់ថ្ងៃចុងបញ្ចប់បាទនៃជីវិតរបស់ពួកយើងទាំងអស់គ្នាក្នុងទាំងសកលលោកនេះបាទដើម្បីជាការចែករំលែកព្រួយបងប្អូនសម័យមើលទៅថាការចែករំលែកចំណេះដឹងគ្នាទៅវិញទៅមកគឺជាការល្អប្រសើរមួយណាស់បាទហើយមនុស្សយើងនៅពេលដែលរស់នៅគឺมันមានអ្វីក្រៅពីការចែករំលែកទេបើសិនជាយើងមានចំណេះដឹងហើយយើងផ្អាប់ទុកយើងមិនបានចែករំលែកបើកចំហឲ្យពិភពលោកបានដឹងទេចំណេះវិជ្ជានឹងវានឹងរលាទៅតាមយើងដែរយើងពេលដែលយើងគ្មានมันមានវត្តមាននៅលើโลกចំណេះវិជ្ជានឹងក៏វារលាទៅតាមយើងដែរតែបើយើងចែករំលែកគ្នាទៅវិញទៅមកបាទទោះបីតែយើងមិននៅក៏ចំណេះវិជ្ជាវានៅបន្សល់ទុកនៅក្នុងនៅលើសកលលោកនេះបាទអញ្ចឹងវានឹងចែករំលែកទៅដល់បងប្អូនចំនួនតគ្នាទាំងអស់គ្នាបាទអញ្ចឹងខ្ញុំមានប៉ុណ្ណឹងជូនប៉ុណ្ណឹងសូមអរគុណសូមជម្រាបលាជូនបងប្អូនសុខភាពល្អរកស៊ីទទួលទានមានបានបាទគ្រប់គ្នាបាទសូមអរគុណសូមជម្រាបលាបាទ